ជាសួរគ្រូចឹងខ្ញុំធ្វើការ record video compress នៅក្នុង Linux Command អញ្ចឹងដំបូងខ្ញុំ create one directory ចឹងធ្វើការប្រើ command make directory ដាក់ឈ្មោះ folder នេះគឺជា folder ខ្ញុំបាន create មិញតមកខ្ញុំ make multiple directory នៅក្នុង command តែមួយអញ្ចឹងខ្ញុំប្រើ make directory ដាក់ឈ្មោះ folder 1 folder 2 folder 3 អញ្ចឹងនេះគឺជា folder ទាំង3ខ្ញុំ create ក្នុង command តែមួយតោះមកយើងធ្វើការ zip file អញ្ចឹងខ្ញុំនឹង zip file folder មួយនេះ folder ដែលឈ្មោះ folder ហ្នឹងអញ្ចឹងខ្ញុំសេ command zip .r folder .zip folder អញ្ចឹងបន្ទាប់ពី zip ហើយខ្ញុំនឹង unzip វាវិញប្រើ command unzip folder .zip .d folder ជាការ link មកអញ្ចឹងគឺមាន folder unzip នេះមកបន្ទាប់មកយើងធ្វើការ create ថា folder ឲ្យ extract អញ្ចឹងធ្វើការវាយ command ថា .cf ខ្ញុំយក folder ដើមដែរថា .cf folder ថា folder បន្ទាប់មកខ្ញុំធ្វើការ extract មកវិញថា .extract folder ថា .c extracted folder ថា xpf folder ថា .c ធំfolder 1អញ្ចឹងខ្ញុំ extract វាដាក់ចូលក្នុងfolder 1ខ្ញុំលុបវាអញ្ចឹងធ្វើមាន file ដែលខ្ញុំ extract ចេញពី folder ថានេះចូលក្នុងfolder 1អញ្ចឹងខ្ញុំ list folder 1អញ្ចឹងយើងមាន file folder មួយទៀតនៅក្នុង folder 1អញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងអរគុណលោកគ្រូ